តទៅនេះលោកខ្ញុំសមេតសូមជូនតាមរឿងព័ត៌មានសំខាន់សំខាន់ប្រទេសអូស្ត្រាលីនឹងលើកឡើងអំពីកង្វល់ស្ដីពីសិទ្ធិមនុស្សជាមួយប្រទេសភូមានិងប្រទេសកម្ពុជានៅក្នុងសន្និសីទកំពូលនៃសមាគមអាស៊ានការផ្ទុះគ្រាប់មីនក្នុងអំឡុងសមយុទ្ធវឹកវើនរួមគ្នានៅមូលដ្ឋានយោធាមួយក្នុងប្រទេសកម្ពុជាបានបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់មានរបាយការណ៍ថាប្រធានាធិបតីត្រាំប្រុងប្រៀបនឹងដកលោក Mac Master ចេញពីតំណែងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអតីតអ្នកកាសែតអាស៊ីសេរីថាការសម្រេចបន្តឃុំខ្លួនពួកលោកគឺជាការសងសឹកនិងការបំបាក់ស្មារតីលោកសឹងសែនការូណាមន្ត្រីផ្នែកអង្គការនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកនិយាយថាយើងដឹងហើយថារាល់ករណីដែលពាក់ព័ន្ធទៅនឹងករណីអ្នកដែលមានមនសិការការងារដូចពួកគាត់អញ្ចឹងយើងដឹងហើយថាពិបាកណាស់ហើយដូចខ្ញុំបានលើកឡើងអញ្ចឹងខ្ញុំថាវាមិនចម្លែកទេបើចម្លែកគឺការដោះលែងនោះទេហើយនឹងសេចក្តីរាយការណ៍ពីរដ្ឋាភិបាលកម្ពុជារំសាយដែនការពារជំរកសត្វព្រៃពីកន្លែងនៅក្នុងខេត្តកោះចេះនិងខេត្តបាត់ដំបងនិងកម្ពុជាសង្ឃឹមថានឹងបង្កើនទូនីតិជាមជ្ឈមណ្ឌលលបែងក្នុងតំបន់ដោយមានច្បាប់តាក់ទាញអ្នកវិនិយោគទុនបរទេសនិងកិច្ចសម្ភារជាមួយលោកអង្គរដ្ឋីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកថាឋានៈដឹកនាំគណៈបកនេះកំពុងរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគ្រប់គ្រងនៅថ្នាក់មូលដ្ឋានស្របពេលដែលឋានៈដឹកនាំធ្វើសកម្មភាពការទូតនៅក្រៅប្រទេសសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នេះហើយនឹងបទសម្ភាសន៍របស់យើងក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមជើញលោកសមេតបាទអគុណលោកស្រី Julie Bishop រដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីបានមានប្រសាសន៍ថាលោកស្រីនឹងលើកអំពីក្តីព្រួយបារម្ភរឿងសិទ្ធិមនុស្សជាមួយមេដឹកនាំភូមាឬមីយ៉ាន់ម៉ានិងមេដឹកនាំខ្មែរក្នុងអំឡុងកិច្ចប្រជុំកំពូល3ថ្ងៃរវាងសមាគមអាស៊ាននិងប្រទេសអូស្ត្រាលីដែលចាប់ដើមធ្វើនៅក្នុងទីក្រុងស៊ីដនីនៅថ្ងៃសុក្រនេះប្រទេសអូស្ត្រាលីរៀបចំកិច្ចប្រជុំពិសេសនេះទោះបើទោះបីជាអូស្ត្រាលីមិនមែនជាសមាជិកអាស៊ានដែលមានប្រទេស10ក៏ដោយនៅពេលដែលអូស្ត្រាលីកំពុងព្យាយាមពង្រឹងចំណងទំនាក់ទំនងផ្នែកនយោបាយនិងពាណិជ្ជកម្មនៅក្នុងតំបន់នឹងចំពេលដែលឥទ្ធិពលរបស់ចិនកើនឡើងលោកស្រី Julie Bishop បានមានប្រសាសន៍ថាប្រទេសអូស្ត្រាលីនឹងពិចារណាយ៉ាងម៉ត់ចត់អំពីការអញ្ជើញជាផ្លូវការណាមួយឲ្យអូស្ត្រាលីចូលរួមក្នុងប្លុកអាស៊ានផែនការអញ្ជើញនេះជំរុញដោយលោកយូកូវីដូដូប្រធានាធិបតីនៃប្រទេសឥណ្ឌូនេស៊ីនៅពេលត្រូវបានគេសួរថាតើកិច្ចប្រជុំនេះជាការប្រជែងអធិប្រយោជន៍របស់ចិនឬយ៉ាងណានោះលោកស្រី Julie Bishop បានមានប្រសាសន៍ថាអូស្ត្រាលីជឿថាអាស៊ានបាននាំមកនូវសន្តិភាពស្ថិរភាពនិងសន្តិសុខនៅមុនពេលបើកកិច្ចប្រជុំកំពូលនេះលោកស្រីបានមានប្រសាសន៍ប្រាប់វិទ្យុអូស្ត្រាលី ABC ថាយើងមិនយល់ថាកិច្ចប្រជុំនេះមានទួលនីតិប្រជែងតុល្យភាពនៅឥណ្ឌូចិនជាមួយចិននោះទេប៉ុន្តែជាចំណុចស្នូលនៃការសហការជាមួយប្រទេសដទៃទៀតប្រទេសចិនបានអះអាងថាភាគច្រើននៃសមុទ្រចិនខាងត្បូងជាដែនអធិបតេយ្យរបស់ខ្លួនដែនសមុទ្រនេះដែលជាផ្លូវពាណិជ្ជកម្មដ៏សំខាន់មួយត្រូវបានគេជឿថាមានអាងប្រេងនិងឧស្ម័នធម្មជាតិដ៏ច្រើនប្រទេសប្រ៊ុណេម៉ាឡេស៊ីវៀតណាមហ្វីលីពីនដែលជាសមាជិកនៃសមាគមអាស៊ាននិងកោះតៃវ៉ាន់ក៏បានទាមទារដែនអធិបតេយ្យនៅក្នុងសមុទ្រចិនខាងត្បូងនេះដែរការបញ្ចូលលោកសៃអងសានស៊ូជីមានដឹកនាំភូមានិងនាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែននៅក្នុងកិច្ចប្រជុំនេះបានធ្វើឲ្យមានការរីកគុណហើយបដកម្មធំធំត្រូវបានគ្រប់ធ្វើប្រឆាំងនឹងអ្នកទាំងពីរនេះលោក Malcolm Turnbull នាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីកំពុងថាត់ក្រោមសម្ពាធដែលទាមទារឲ្យលោកថ្កោលទោសជាសាធារណៈចំពោះការស្លាប់និងការបដិញ្ញាកាន់សាសនាអ៊ីស្លាមអំបូររ៉ូហីញ៉ារាប់ពាន់នាក់នៅក្នុងរដ្ឋរាខាញ់ក្នុងប្រទេសភូមាក្នុងរយៈពេលប្រមាណខែថ្មីៗនេះទន្ទឹមនឹងនេះដែរនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឲ្យសហគមន៍ជនជាតិខ្មែរខឹងសម្បាព្រោះគាត់បានព្រមានថាគាត់នឹងតាមវាយអ្នកតវ៉ាដល់ផ្ទះអ្នកដែលចង់ដុតទីងមងរូបគាត់នៅក្នុងទីក្រុងស៊ីដនីព
ួកអ្នកកសាតសួរអំពីការគម្រាមកំហែងនេះលោកស្រី Julie Bishop បានមានប្រសាសន៍ថាប្រទេសអូស្ត្រាលីប្រកាសជានឹងលើកកង្វល់នេះជាមួយគណៈប្រតិភូខ្មែរជាផ្លូវការកិច្ចប្រជុំកំពូលនេះនឹងផ្តោតការជំរុញទំនាក់ទំនងសេដ្ឋកិច្ចកាន់តែជិតស្និទ្ធក្នុងចំណោមប្រទេសអាស៊ាននៅអូស្ត្រាលីហើយប្រឆាំងនឹងការគម្រាមកំហែងនឹងពួកសកម្មប្រយុទ្ធអ៊ីស្លាមដែលវិលមកពីតំបន់ភូមិភាគមិឈឹមបូព៌ាវិញអនឡុកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពួកប៉ូលីសបាននិយាយថាការផ្ទុះគ្រាប់មីនកាលពីថ្ងៃប្រហែលទី15ខែមីនាក្នុងអំឡុងសមយុទ្ធវឹកវើនរួមគ្នានៅឯមូលដ្ឋានយុទ្ធមួយក្នុងប្រទេសកម្ពុជាបានបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់ដែលមានជនជាតិអូស្ត្រាលីម្នាក់ជនជាតិខ្មែរម្នាក់និងរបួស3នាក់ការផ្ទុះនេះបានកើតមានឡើងនៅក្នុងខេត្តកំពង់ស្ពឺដែលមានចម្ងាយ50គីឡូម៉ែត្រភាគខាងលិចនៃរាជធានីភ្នំពេញរូបថតដែលចែករំលែកដោយប៉ូលីសបានបង្ហាញថាជនរងគ្រោះនៃការផ្ទុះនេះត្រូវបានគេព្យាបាលនៅឯមន្ទីរពេទ្យមួយកន្លែងក្នុងខេត្តកំពង់ស្ពឺអាជ្ញាធរក្នុងតំបន់បាននិយាយនៅថ្ងៃប្រហ័សថាពួកគេមិនដឹងមូលហេតុនៃការផ្ទុះនោះទេដោយបន្ថែមថាអូសាលីដែលបានសម្លាប់នឹងម្នាក់ទៀតរងរបួសនោះមានអាយុ40ឆ្នាំជនរងគ្រោះអតិជាតិគឺជាទាហានខ្មែរអ្នកនាំពាក្យនៃក្រសួងការពារជាតិគឺលោកឈុំសុខជាតិបាននិយាយថាកងទ័ពក៏កំពុងស៊ើបអង្កេតអំពីការផ្ទុះគ្រាប់មីននេះផងដែរអ្នកនាំពាក្យនៃក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍តាមអ៊ីមែលមួយថាប្រទេសអូស្ត្រាលីកំពុងជួយរៀបចំឯកសារកុងស៊ុលដល់ក្រុមគ្រួសាររបស់បរិសអូស្ត្រាលីដែលបានបាត់បង់ជីវិតនិងម្នាក់ទៀតដែលរងរបួសនៅក្នុងខេត្តកំពង់ស្ពឺនោះនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានអតីតអ្នកកាសែតអាស៊ីសេរីថាការសម្រេចបន្តឃុំខ្លួនពួកគាត់គឺជាការសងសឹកនិងការបំបាក់ស្មារតីរដ្ឋាភិបាលកម្ពុជារំសាយដែនការពារជម្រកសត្វព្រៃពីរកន្លែងនៅក្នុងខេត្តកោះចេះនិងបាត់ដំបងកម្ពុជាសង្ឃឹមថានឹងបង្កើនតួនាទីជាមជ្ឈមណ្ឌលលបែងក្នុងតំបន់ដោយមានច្បាប់ទាក់ទាញអ្នកវិនិយោគបរទេសខណៈដែលប្រធានាធិបតីដូណាល់ត្រាំនិងគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងចង់ជួបពិភាក្សាប្រទេសចិនមើលពីចម្ងាយហើយនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីកិច្ចសម្ភាសជាមួយលោកអង្គរិទ្ធីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកថាថ្នាក់ដឹកនាំគណៈបកនេះកំពុងរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគាំទ្រនៅថ្នាក់មូលដ្ឋានស្របពេលដែលថ្នាក់ដឹកនាំធ្វើសកម្មភាពការទូតនៅក្រៅប្រទេសហើយនឹងសេចក្តីរាយការណ៍ពីសំណាក់វិសោធនកម្មច្បាប់ជួបប្រជុំក្នុងប្រទេសមីយ៉ាន់ម៉ារងការរិះគន់យ៉ាងចាស់ដៃអស់លោកអ្នកកំពុងស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សម្លេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington តុលាការកំពុងនៅថ្ងៃសុក្រនេះសម្រេចបន្តឃុំខ្លួនអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីចំនួន2រូបឲ្យស្ថិតនៅក្នុងពន្ធនាគារដដែលដោយយងមូលហេតុថាការបន្តឃុំខ្លួនអ្នកទាំងពីរគឺដើម្បីបញ្ចប់បទល្មើសនិងបង្ការកុំឲ្យមានភាពអសន្តិសុខនិងការខូចខាតធ្ងន់ធ្ងរកើតឡើងអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីមួយរូបបានលើកឡើងថាការសម្រេចរបស់តុលាការគឺជាការសងសឹកអ្នកសារព័ត៌មានដែលហ៊ានរាយការណ៍ពីភាពអវិជ្ជមានរបស់រដ្ឋាភិបាលកញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីកំពុងជាប់ឃុំលើកឡើងថាការសម្រេចមិនអនុញ្ញាតឲ្យលោកបាននៅក្រៅឃុំគឺជាការសងសឹកនិងបំបាក់ស្មារតីអតីតអ្នកសារព័ត៌មានដែលហ៊ានរាយការណ៍ពីភាពអវិជ្ជមានរបស់រដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការលើកឡើងរបស់អតីតអ្នកសារព័ត៌មានអាស៊ីសេរីធ្វើឡើងក្រោយតុលាការកំពូលនៅថ្ងៃសុក្រនេះបញ្ចប់សវនាការនិងសម្រេចបន្តឃុំខ្លួនអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរី2រូបគឺលោកយៀងសុធារិនហើយយៀងសុជាមេតានិងលោកអ៊ុនឈិនអ្នកសារព័ត៌មានទាំងពីរត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់ពីបទប្រកុលឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិដែលផ្ដល់ព័ត៌មានដល់វិទ្យុអាស៊ីសេរីដែលមានស្នាក់ការនៅសហរដ្ឋអាមេរិក
ខណៈកំពុងត្រូវបានសមត្ថកិច្ចបណ្តើរចូលរថយន្តដើម្បីដឹកទៅឃុំខ្លួនក្នុងពន្ធនាគារព្រៃសរវិញលោកយើងសុធារិនហើយយើងសុជាមេតាអតីតអ្នកសារព័ត៌មានរបស់វិទ្យុអាស៊ីសេរីមួយរូបថ្លែងប្រាប់អ្នកសារព័ត៌មានថាការសម្រេចរបស់តុលាការមានភាពអយុត្តិធម៌ដោយថាពួកគេមិនបានប្រព្រឹត្តបទល្មើសនិងមិនបានបង្កផ្ទះសនកម្មណាមួយនោះទេលោកបន្តថែមថាការសម្រេចរបស់តុលាការគឺជាការសងសឹកដែលលោកនិងលោកអ៊ុនឈិនជាអតីតអ្នកសារព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកបញ្ជាក់មុនសមត្ថកិច្ចរញ្ជួលក្នុងរថយន្តពន្ធនាគារក្នុងសំរងនៃដើមថាការសម្រេចមានចេតនាបំបាក់ស្មារតីជាការគម្រាមកំហែងនិងសងសឹកអតីតអ្នកកសែតដែលហ៊ានវាយប្រហារភាពអវិជ្ជមានរបស់រដ្ឋាភិបាលមុននឹងថ្លែងប្រាប់អ្នកសារព័ត៌មានលោកយាងសុធារិនក៏បាននិយាយទៅកាន់កូនតូចតូចស្រីប្រុស២នាក់របស់លោកដែលមានអាយុ4 5ឆ្នាំដែលកំពុងរងចាំលោកនៅខាងក្រៅបន្ទប់សាវនាការនាពេលនោះថាគេអត់ឲ្យប៉ាឈប់ទីកូនប៉ាត្រូវតែរៀនបន្តទៀតលោកអ៊ុនឈិននិងលោកយាងសុធារិនហើយយាងសុជាមេតាដែលជាអតីតអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់កាលពីខែវិច្ឆិកាឆ្នាំ2017ពីបទប្រកុលឲ្យរដ្ឋបរទេសនៅព័រមៀនជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌកម្ពុជាពួកគេត្រូវបានចោទថាបានបន្តលួចផ្ដល់ព័រមៀនដល់វិទ្យុអាស៊ីសេរីក្រៃពីវិទ្យុនេះបានប្រកាសបិទការិយាល័យរបស់ខ្លួនក្នុងរាជធានីភ្នំពេញកាលពីដើមខែកញ្ញាឆ្នាំមុនដែលវិទ្យុនេះបញ្ជាក់ថាការសម្រេចបិទការិយាល័យរបស់ខ្លួនទាំងបង្ខំនាពេលនោះគឺដោយសាររងគំនិតពីរដ្ឋាភិបាលកម្ពុជាអ្នកទាំងពីរអាចប្រឈមមុខជាប់ពន្ធនាគារពី7ដល់15ឆ្នាំប្រសិនបើតុលាការរកឃើញថាមានទោសរហូតមកដល់ពេលនេះអ្នកទាំងពីរកំពុងត្រូវបានឃុំខ្លួនក្នុងពន្ធនាគាររយៈពេលជាង4ខែមកហើយក្នុងបន្ទប់សាវនាការដែលមានការចូលរួមពីអ្នកទាំងពីរមេធាវីការពារក្តីព្រមទាំងមន្ត្រីការពារសិទ្ធិមនុស្សមួយចំនួនផងលោកយាងសុធារិននិងលោកអ៊ុនឈិនសុទ្ធតែបាននិយាយដូចគ្នាថាពួកគេបានឈប់បម្រើការងារឲ្យអាស៊ីសេរីចាប់តាំងពីវិទ្យុមួយនេះបិទកាលពីដើមខែកញ្ញាឆ្នាំ2017ពួកគេបន្ថែមថាពួកគេមិនបានបន្តរាយការណ៍ព័ត៌មានឲ្យវិទ្យុអាស៊ីសេរីនោះទេហើយពួកគេសំនៅក្រៅឃុំដើម្បីមើលថែទាំគ្រួសារនិងកូនតូចៗរបស់ពួកគេដោយមានដាក់លិខិតឆ្លងដែនធានាថាពួកគេនឹងមិនរត់គេចនិងសន្យាថានឹងសហការគ្រប់នីតិវិធីរបស់តុលាការក្រោយសវនាការរយៈពេលជិត1ម៉ោងក្រុមប្រឹក្សាអង្គជំនុំជម្រះតុលាការកំពូលដែលមានលោកសឹងបញ្ញវុត្តជាប្រធានបានប្រកាសដំកល់សាលដីកាសាលាឧទ្ធរទុកជាបានការនិងសម្រេចឲ្យអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីទាំងពីររូបស្ថិតនៅក្នុងការឃុំខ្លួនដោយលើកមូលហេតុថាការកាត់ក្តីរបស់សាលាដំបូងរាជធានីភ្នំពេញនិងសាលាឧទ្ធរមានភាពត្រឹមត្រូវតាមច្បាប់និងថាការបន្តឃុំខ្លួនអ្នកទាំងពីរគឺដើម្បីបញ្ចប់បទល្មើសនឹងបង្ការកុំឲ្យមានភាពអសន្តិសុខនឹងការខូចខាតធ្ងន់ធ្ងរកើតឡើងលោកសឹងបញ្ញវុត្តបានប្រកាសសាលដីកាក្នុងន័យដើមថាបណ្ដឹងសារទុករបស់មេធាវីពុំមានមូលហេតុត្រឹមត្រូវបដិសេធបណ្ដឹងសារទុករបស់មេធាវីឈ្មោះកែវនីមេធាវីការពារក្តីឲ្យជន់ជាប់ចោតតម្កល់សាលដីកាសាលាឧទ្ធរទុកជាបានការលោកកែវនីមេធាវីការពារក្តីឲ្យលោកយាងសុធារិននិងលោកអ៊ុនឈិនថ្លែងប្រាប់អ្នកសារព័ត៌មាននៅខាងក្រៅបរិវេណតុលាការក្រោយបញ្ចប់សវនាការនោះថាការសម្រេចរបស់តុលាការជាការសម្រេចដែលមិនអាចទទួលយកបាននឹងថាតុលាការមិនមានអំណះអំណាងណាមួយក្នុងការដាក់បន្ទុកលើកូនក្តីរបស់លោកនោះទេខ្ញុំមិនអាចទទួលយកបានទេដោយសារតែគាត់តែជាការយកឃើញរបស់គាត់អត់មានអំណះអំណាងដើម្បីគ្រប់គ្រងនៅសំអាងហេតុយកឃើញរបស់គាត់បាទគាត់ថាចង់ឲ្យបញ្ចប់បាត់ល្មើសកុំឲ្យបាត់ល្មើសកើតថ្មីចេះសន្តិកម្មធ្ងន់ធ្ងរកុំឲ្យត្រូវរឿងនេះរឿងជន់ត្រូវចោលដល់អ្នកផ្សេងប៉ុន្តែអ្វីវាខុសពីការពិតទាំងអស់វាមិនដូចជាគាត់យកឃើញអញ្ចឹងហើយខាងគាត់អត់មានអីបង្ហាញមូលដ្ឋានទេបែរជាគាត់យកឃើញថាការលើកអំណះអំណាងរបស់មេធាវីអត់មានមូលដ្ឋានទៅវិញលោកអុកកឹមសិតអគ្គប្រធានអញ្ញាអមតុលាការកំពូលប្រាប់ VOA ថាតុលាការសម្រេចសេចក្តីទៅតាមច្បាប់ដែលបានកំណត់តុលាការក៏សម្រេចទៅតាមអ្វីដែលច្បាប់បានកំណត់គឺពាក់ទិននឹងអង្គហេតុអង្គច្បាប់អញ្ចឹងវាមិនពាក់ទិននឹងអ្វីដែលគាត់លើកឡើងទេការលើកឡើងរបស់គាត់គឺជាសិទ្ធិរបស់គាត់លោកសង្សានករណាមន្ត្រីផ្នែកអង្គការនៃសមាគមការពារសិទ្ធិមនុស្សអាត6ដែលបានចូលរួមក្លំមើលសវនាការនោះប្រាប់អ្នកសារព័ត៌មានថាការសម្រេចរបស់តុលាការក្នុងការបន្តឃុំខ្លួនអ្នកទាំងពីរជាការសម្រេចដែលមិនសមហេតុផលនិងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិរបស់ជនត្រូវចោទលោកបន្ថែមថាការសម្រេចនេះបង្ហាញថាប្រព័ន្ធតុលាការមានភាពកំសោយនិងធ្វើឲ្យជំនឿផ្លូវច្បាប់របស់ប្រជាពលរដ្ឋត្រូវធ្លាក់ចុះ
យើងដឹងហើយថារាល់ករណីដែលពាក់ព័ន្ធទៅនឹងករណីអ្នកដែលមានមនសិការការងារដូចពួកគាត់អញ្ចឹងយើងដឹងហើយថាពិបាកណាស់ហើយដូចខ្ញុំបានលើកឡើងអញ្ចឹងខ្ញុំថាវាមិនចម្លែកទេបើចម្លែកគឺការដោះលែងទៅទេដូច្នេះយើងឃើញហើយវាមិនមានការដោះលែងពួកគាត់ទេហើយករណីបែបនេះយើងបង្ហាញថាកាលណាច្បាប់មានចែងហើយមានភ័ស្តុតាងគ្រប់គ្រងហើយយកច្បាប់នោះមកចោទទៅលើជនដែលត្រូវចោទឲ្យគ្មានភ័ស្តុតាងគ្រប់គ្រាន់អញ្ចឹងវាប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហើយក្រោយការចាប់ឃុំខ្លួននិងចោទប្រកាន់អ្នកទាំងពីរគេឃើញបណ្ដុំអង្គការការពារអ្នកកសែតទាំងជាតិនិងអន្តរជាតិមួយចំនួនបានហៅការឃុំខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបថាជាទង្វើដ៏ឃោរឃៅនិងមិនសមហេតុផលផ្ទុយពីការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការធានាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយដែលបានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជាចំណែកក្រុមអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលកំពុងធ្វើការក្នុងប្រទេសកម្ពុជាប្រមាណជា50នាក់ក៏បានប្តេជ្ញាមេដៃលើញាត់ទាមទារឲ្យមានការទម្លាក់បទចោទលើអ្នកទាំងពីរផងដែររាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA តាមហាខ្សាត់ស្ដីពីការរំលាយដែនជម្រកសត្វព្រៃពីកន្លែងមានទំហំជាង 100,000 ហិកតានៅថ្ងៃសុក្រនេះរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបញ្ជាក់ថាការរំសាយនោះគឺដើម្បីជាការកែសម្រួលទំហំផ្ទៃដីដែលត្រូវអភិរក្សឡើងវិញក្រោយពេលដែលប្រជាពលរដ្ឋបានទន្ទឹងយកនិងបង្កើតជាភូមិរួចហើយកញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានត្រាបង្គាប់រំសាយដែនជម្រកសត្វព្រៃចំនួន2កន្លែងក្នុងខេត្តក្រចេះនិងបាត់ដំបងដែលមានទំហំជាង 100,000 ហិកតាទៅតាមការស្នើរបស់រដ្ឋាភិបាលលោកហ៊ុនសែននេះបើយោងតាមប្រជាក្រឹត្យដែល VOA ទទួលបានកាលពីថ្ងៃព្រហស្បតិ៍ក្នុងប្រជាក្រឹត្យស្ដីពីការរំសាយដែនជម្រកសត្វព្រៃស្នួលស្ថិតក្នុងខេត្តក្រចេះនិងការរំសាយដែនជម្រកសត្វព្រៃរនាមដូនសំស្ថិតក្នុងខេត្តបាត់ដំបងដែលត្រូវបានឡាយព្រះហស្តលេខាដោយព្រះមហាក្សត្រកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2018បញ្ជាក់ថាព្រះមហាក្សត្រត្រាស់បង្គាប់រំសាយដែនជម្រកសត្វព្រៃចំនួន2ដោយទ្រង់យល់សេចក្តីបង្គំទូលថ្វាយរបស់លោកនាយករដ្ឋមន្ត្រីក្នុងប្រជាក្រឹត្យនោះព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីត្រាស់បង្គាប់ក្នុងន័យដើមថាត្រូវបានរំសាយដែនជម្រកសត្វព្រៃស្នួលដែលមានផ្ទៃដីចំនួន 75,000 ហិកតាចេញពីប្រជាក្រឹតចុះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1993ដែលបានកំណត់តំបន់ការពារត្រូវបានរំសាយដែនជម្រកសត្វព្រៃរនាមដូនសំដែលមានផ្ទៃដីចំនួន 39,961 ហិកតាចេញពីប្រជាក្រឹតចុះថ្ងៃទី29ខែកញ្ញាឆ្នាំ2003ដែលបានកែសម្រួលផ្ទៃដីតំបន់ដែនជម្រកសត្វព្រៃរនាមដូនសំលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានប្រាប់ VOA នៅល្ងាចថ្ងៃសុក្រនេះថារដ្ឋាភិបាលសម្រេចស្នើឲ្យមានការរំសាយដែនជម្រកសត្វព្រៃទាំងពីរនោះគឺដោយសារតំបន់នេះប្រជាពលរដ្ឋបានទន្ទ្រានយកធ្វើជាកម្មសិទ្ធិនិងបានក្លាយទៅជាភូមិរួចទៅហើយលោកបន្ថែមថាការរំសាយនេះគឺដើម្បីជាការកែសម្រួលទំហំផ្ទៃដីដែលត្រូវអភិរក្សឡើងវិញតែប៉ុណ្ណោះដោយសារថាមានការទន្ទ្រានយកដីហ្នឹងតាំងពីយូរឆ្នាំហ្នឹងមកហើយបាទអានឹងរឿងមួយទី2ហ្នឹងកន្លែងខ្លះហ្នឹងក៏វាបានតែយើងរៀបចំតំបន់ហ្នឹងនៅឆ្នាំ93ហ្នឹងកន្លែងខ្លះហ្នឹងក៏មានភូមិមានអីនៅក្នុងដែរបាទដូចនានដូនសំតែយើងរៀបចំឆ្នាំ93នៅតំបន់សូត្រាដូចខ្វាយក្រហមហ្នឹងអញ្ចឹងណាហើយអញ្ចឹងដល់ឥឡូវហ្នឹងយើងបានវាស់វែងកាត់ចេញនៅផលប៉ះពាល់ជាមួយប្រជាជនអស់ហើយអញ្ចឹងទៅយើងក៏ឃើញក៏សម្រេចចិត្តថាវាមិនមានសេសសល់ដូចអ្វីដែលយើងបានតែរៀបចំនៅលើกระดาษនោះដែរបាទតាមលោកសាយសំអល់រហូតមកដល់ពេលនេះព្រៃតំបន់អភិរក្សដែលក្រសួងបាននឹងកំពុងបន្តបង្កើតមានទំហំសរុបប្រមាណជា7លានហិកតាកន្លះទូទាំងប្រទេសកម្ពុជាដែលរួមមានព្រៃបំរុងតំបន់ការពារទេសភាពដែនជម្រកសត្វព្រៃនិងឧទ្យានជាតិជាដើមរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA កម្ពុជាកំពុងជំរុញទៅមុខនៅច្បាប់ថ្មីដើម្បីទាក់ទាញក្រុមវិនិយោគសំទោសក្រុមអ្នកវិនិយោគបរទេសឲ្យមកវិនិយោគទៅលើវិស័យកាស៊ីណូនិងឧស្សាហកម្មល្បែងដ៏រីកដុះដាលនេះដើម្បីលើកកម្ពស់រាជាណាចក្រនេះឲ្យក្លាយជាមជ្ឈមណ្ឌលល្បែងសំខាន់មួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោករ៉ុនកូបិននៃ VOA រាយការណ៍ពីទីក្រុងបាងកកហើយកញ្ញាស្រីលក្ខណាជួនសក្តីប៉ែសម្រួលដូចតទៅសំណើច្បាប់ដែលត្រូវបានគេរំពឹងថានឹងអនុម័តក្រោយការបោះឆ្នោតជាតិនៅក្នុងឆ្នាំ2018នេះត្រូវបានស្នើជាសេចក្តីព្រាងច្បាប់អស់រយៈពេល3ឆ្នាំមកហើយហើយច្បាប់នេះនឹងគ្រប់គ្រងឧស្សាហកម្មលបែងដែលនាពេលថ្មីៗនេះបានផ្ដល់ប្រាក់ចំណូលពន្ធ750លានដុល្លារក្រមមន្ត្រីកម្ពុជាបានថ្លែងថា
រដ្ឋាភិបាលកំពុងចង់កំណត់អត្រាពន្ធសម្រាប់កាស៊ីណូពីចន្លោះ 4-5% ដើម្បីឲ្យស្របជាមួយនឹងកាស៊ីណូក្នុងតំបន់ដូចជានៅក្នុងប្រទេសសិង្ហបុរីជាដើមពាណិជ្ជកម្មកាស៊ីណូរបស់កម្ពុជាតែគ្មានច្បាប់គ្រប់គ្រងបានកើនឡើងយ៉ាងឆាប់រហ័សចាប់តាំងពីចុងទសវត្ស1990ដោយមានកាស៊ីណូចំនួន65ដែលមានអាជ្ញាប័ណ្ណហើយវិស័យនេះត្រូវគ្រប់គ្រងទៅដោយក្រុមហ៊ុនរបស់ហុងកុងដែលចុះបញ្ជីដូចជាសន្តាគារ Naga World និងមជ្ឈមណ្ឌលកំសាន្តនៅក្នុងទីក្រុងភ្នំពេញលោក Ben Rachel នាយកប្រតិបត្តិនៃក្រុមហ៊ុន Donaco International ដែលមានស្នាក់ការនៅក្នុងទីក្រុងស៊ីដនីបានថ្លែងថានៅទូទាំងតំបន់អាស៊ីអាគ្នេយ៍មានតម្រូវការសំខាន់ដើម្បីពង្រឹងការរីកលូតលាស់ខ្លាំងនៅក្នុងឧស្សាហកម្មល្បែងលោក Rachel បានថ្លែងថាI mean, there's a lot of unsatisfied demand in the region as a whole. If you look at the number, មានតម្រូវការជាច្រើនដែលមិនសមតាមអំណងនៅក្នុងតំបន់ទាំងមូលប្រសិនបើអ្នកមើលលើចំនួនតុកល្បែងក្នុងកាស៊ីណូប្រៀបធៀបជាមួយនឹងកន្លែងខ្លះដូចជាសហរដ្ឋអាមេរិកចំនួនដែលមាននោះគឺមានតិចតួចណាស់ដែលនេះជាមូលហេតុធ្វើឲ្យការប្រកួតប្រជែងខុសច្បាប់ច្រើនកើតមានឡើងកម្ពុជាទទួលបានអត្ថប្រយោជន៍ពីការដាក់កំហិតនិងហាមឃាត់ទាំងស្រុងចំពោះកាស៊ីណូស្របច្បាប់ដូចនៅក្នុងប្រទេសថៃដែលពលរដ្ឋថៃត្រូវបានរារាំងមិនឲ្យចូលលេងល្បែងនៅក្នុងកាស៊ីណូដែលមាននៅក្នុងប្រទេសរបស់ខ្លួននៅក្រៅក្រុងភ្នំពេញដែលកាស៊ីណូ Naga World មានសិទ្ធិផ្តាច់មុខនោះមានបណ្ដុំកាស៊ីណូសំខាន់ៗផ្សេងទៀតនៅក្រុងប៉ោយប៉ែតដែលនៅជាប់ព្រំប្រទល់ជាមួយនឹងប្រទេសថៃនៅខេត្តព្រះសីហនុដែលជាក្រុងកំពង់ផែនិងនៅភាគខាងកើតជាប់នឹងព្រំប្រទល់ប្រទេសវៀតណាមប៉ុន្តែការសម្រេចចិត្តមួយដោយក្រុមអាជ្ញាធរវៀតណាមដើម្បីអនុញ្ញាតឲ្យអ្នកលេងល្បែងក្នុងស្រុកអាចចូលលេងក្នុងកាស៊ីណូនៅក្នុងប្រទេសវៀតណាមត្រូវបានគេមើលឃើញថាកាស៊ីណូទាំងនោះគឺជាការគំរាមកំហែងមួយដល់កាស៊ីណូកម្ពុជាដែលស្ថិតនៅក្បែរព្រំប្រទល់ជាមួយនឹងប្រទេសវៀតណាមកត្តាជំរុញដ៏សំខាន់មួយជំរុញការរីកលូតលាស់នៃពាណិជ្ជកម្មកាស៊ីណូជាទូទៅគឺមកពីអ្នកធ្វើប្រតិបត្តិការដែលត្រូវបានគេស្គាល់ថាជាភ្នាក់ងារ VIP រៀបចំការកំសាន្តទួលនីតិរបស់ភ្នាក់ងារទាំងនោះគឺដើរតួជាអ្នកត្រួតត្រាយផ្លូវអ្នកធានារ៉ាប់រងចំនួននៃប្រាក់ចំណូលដោយមានផ្ដល់ជាកន្លែងស្នាក់នៅការដើរកំសាន្តនិងអត្ថប្រយោជន៍ផ្សេងៗទៀតដែលឥតគិតថ្លៃដល់អ្នកលេងល្បែងឥទ្ធិពលនៃភ្នាក់ងារ VIP រៀបចំការកំសាន្តទាំងនោះគឺខ្លាំងណាស់កាស៊ីណូ Naga World តើជាកាស៊ីណូធំបំផុតនៅកម្ពុជាថ្មីៗនេះត្រូវបានគេរាយការណ៍ថាបានកើនប្រាក់ចំណូល 140% គឺកើនពី $8,710,000,000 នៅក្នុងឆ្នាំ2016ដល់$21,110,000,000សម្រាប់ឆ្នាំ2017នេះបើយោងតាមក្រុមហ៊ុន Naga Corp នៃផ្សារហ៊ុនហុងកុងដែលបានចេញផ្សាយលទ្ធផលហិរញ្ញវត្ថុនៅថ្ងៃទី28ខែកុម្ភៈប្រាក់ចំណូលរបស់ក្រុមហ៊ុន Naga World គឺជាង$625,000,000នៅក្នុងឆ្នាំ2017គឺកើនពីជាង$225,000,000កាលពីឆ្នាំ2016ផលប្រយោជន៍ទៅលើទីផ្សារកម្ពុជាក៏មកពីច្បាប់ដែលធ្វើឲ្យភ្ញៀវទេសចរចិនមានភាពងាយស្រួលក្នុងការទទួលបានទិដ្ឋាការនៅក្នុងឆ្នាំ2017ភ្ញៀវជនជាតិចិនបានកើនដល់ជាង 40% គឺដល់ទៅ 1,240,000 នាក់ដែលលើសចំនួនភ្ញៀវទេសចរវៀតណាមហើយចិនបានក្លាយជាប្រភពភ្ញៀវទេសចរច្រើនបំផុតនៅក្នុងប្រទេសកម្ពុជាលោក Rachel មកពីក្រុមហ៊ុន Danaco បានថ្លែងថារដ្ឋាភិបាលបានឲ្យដឹងថាពួកគេចង់ឲ្យចិនក្លាយជាប្រភពទេសចរមកកម្ពុជាច្រើនជាងគេបំផុតក្នុងចំណោមប្រភពទេសចរកំពូលចំនួន3ប្រសិនបើមិនបានជាប់ចំណាត់ថ្នាក់ទី1នៃប្រភពទេសចរសម្រាប់តទៅថ្ងៃមុខទៀតនៅក្នុងអត្ថាធិប្បាយដែលបានផ្ញើតាមអ៊ីមែលទៅកាន់ VOA ក្រុមប្រតិបត្តិនៃក្រុមហ៊ុន Sun City Group ដែលមានមូលដ្ឋាននៅក្នុងទីក្រុងម៉ាកាវបានថ្លែងថាក្រុមអ្នកលេងល្បែងជនជាតិចិននឹងក្លាយជាក្រុមសំខាន់សម្រាប់ទីផ្សារ VIP នៅក្នុងប្រទេសកម្ពុជាកម្ពុជាក៏ជាជំរើសមួយទៀតដល់ក្រុមអ្នកលេងល្បែងជនជាតិចិនក្រៅពីទៅលេងនៅទីក្រុងម៉ាកាវដែលនៅប៉ុន្មានឆ្នាំចុងក្រោយថ្មីនេះចំនួនភ្ញៀវលេងល្បែង VIP បានធ្លាក់ចុះដោយសារតែការបង្ក្រាបរបស់លោកប្រធាននាយកដ្ឋានស៊ីជីងពីងទៅលើអំពើពុករលួយក្រុងប៉ោយប៉ែតដែលជាច្រកព្រំដែនសំខាន់មួយរបស់កម្ពុជាជាមួយនឹងប្រទេសថៃមានទីតាំងស្ថិតនៅចន្លោះខេត្តសៀមរាបនិងខេត្តបាត់ដំបងរដ្ឋាភិបាលកម្ពុជាចង់អភិវឌ្ឍតំបន់ប៉ោយប៉ែតឲ្យក្លាយទៅជាតំបន់ឧស្សាហកម្មមួយលោក Rachel មកពីក្រុមហ៊ុន Danaco ដែលក្រុមហ៊ុននេះគ្រប់គ្រងកាស៊ីណូ Star Vegas នៅក្រុងប៉ោយប៉ែតបានថ្លែងថាអ្នកមកលេងល្បែងភាគច្រើនគឺមកពីប្រទេសថៃប៉ុន្តែក៏មានអ្នកលេងល្បែងមកពីប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងជនបរទេសនោះនៅក្នុងប្រទេសថៃផងដែរលោកបានថ្លែងថាAnd it's, you know, with the casino industry there, you know, you can cross the border and you don't have to change currency, you know, the whole town operates. វាពិតជារីកលូតលាស់យ៉ាងឆាប់រហ័សហើយជាមួយនឹងឧស្សាហកម្មកាស៊ីណូនៅទីនោះគេអាចឆ្លងព្រំប្រទល់ពីប្រទេសថៃហើយគេមិនចាំបាច់បដូររូបិយប័ណ្ណនោះទេក្រុងនោះទាំងមូលប្រើប្រាស់លុយបាតថៃទីនោះប្រៀបដូចជាផ្នែកមួយនៃប្រទេសថៃលើទឹកដីកម្ពុជាអញ្ចឹង
ប៉ុន្តែអ្នកប្រតិបត្តិការមួយចំនួនក៏មានការប្រុងប្រយ័ត្នផងដែរក្រុមហ៊ុន Amax International ដែលជាក្រុមហ៊ុនវិនិយោគខាងវិស័យលបែងស៊ីសងដែលមានមូលដ្ឋាននៅទីក្រុងម៉ាកាវដែលមានបណ្ដាញជាមួយនឹងកម្ពុជាបានថ្លែងថាជាពិសេសទីផ្សារ VIP អាចមានការប្រែប្រួលឆាប់រហ័សពាណិជ្ជកម្មលបែងស៊ីសងងាយទទួលផលប៉ះពាល់ពីការធ្លាក់ចុះនៃសេដ្ឋកិច្ចភាពមិនប្រាកដប្រជានិងកត្តានានាដែលប៉ះពាល់ដល់វិស័យទេសចរក្រុមហ៊ុន Amax បានឲ្យដឹងទីថាបណ្ដាប្រទេសនានាដូចជាប្រទេសចិនប្រហែលអាចដាក់ឬសម្រួលការដាក់កំហិតរបស់រដ្ឋាភិបាលទៅលើការបដូររូបិយប័ណ្ណឬសមត្ថភាពនៃការនាំចេញរូបិយប័ណ្ណពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA ប្រទេសចិនកំពុងបង្ហាញការគាំទ្រចំពោះកិច្ចប្រជុំកំពូលរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងដែលទំនងជាកើតឡើងបើទោះជាមានការព្រួយបារម្ភថាប្រទេសចិនមិនអាចចូលរួមការពិភាក្សាទាំងឡាយក្នុងកិច្ចប្រជុំកំពូលនេះអាចផ្លាស់ប្តូរសន្តិសុខនិងកម្លាំងនយោបាយក្នុងតំបន់យ៉ាងខ្លាំងលោក Bill I នៃ VOA រាយការណ៍បន្ថែមពីទីក្រុងប៉េកាំងលោកចាប់ចត្រាជួនសេចក្តីប្រាយសម្រួលដូចតទៅការដែលលោកប្រធានាធិបតី Donald Trump មានចិត្តចង់ជួបជាមួយអ្នកដឹកនាំប្រទេសកូរ៉េខាងជើងលោក Kim Jong-un បានធ្វើឲ្យប្រទេសជាច្រើនភ្ញាក់ផ្អើលក្នុងនោះមានប្រទេសចិនផងដែររដ្ឋាភិបាលក្រុងប៉េកាំងបានជំរុញឲ្យប្រទេសទាំងពីរជួបពិភាក្សាជាយូរមកហើយប៉ុន្តែការសម្រេចចិត្តភ្លាមៗនេះបានបង្កឲ្យមានប្រតិកម្មច្របូកច្របល់មួយដែលរួមមានការពេញចិត្តផងនិងការបារម្ភផងអ្នកវិភាគដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យ Renmin លោក Xi Yinhong និយាយថាកិច្ចប្រជុំដែលបានស្នើឡើងនេះបានកាត់បន្ថយការគម្រាមកំហែងសង្គ្រាមនៅក្បែរទឹកដីប្រទេសចិនក៏ប៉ុន្តែបារដ្ឋាភិបាលក្រុងភ្យុងយ៉ាងនិងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនអាចស្ដារទំនាក់ទំនងឲ្យប្រសើរឡើងវិញវានឹងបង្កើនការព្រួយបារម្ភផ្សេងទៀតលោកសាស្ត្រាចារ្យ Xi Yinhong មានប្រសាសន៍ថា If there is a mutual partial compromise between North Korea បើសិនជំនួបនេះដំណើរការទៅមុខឆ្ពោះទៅរកការសម្របសម្រួលមួយផ្នែកណារវាងប្រទេសកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកលោកកឹមចុងអ៊ុននឹងមានការជំរុញទឹកចិត្តខ្លះដើម្បីធ្វើការជាមួយសហរដ្ឋអាមេរិកយូអង្វែងដែលវានឹងក្លាយជាការថ្លឹងអំណាចតទល់នឹងប្រទេសចិនសាស្ត្រាចារ្យផ្នែកការសិក្សាប្រទេសកូរ៉េខាងត្បូងនិងប្រទេសចិនអ្នកស្រីសជុងឃ្យុងនិយាយថាក្តីរំពឹងនៃការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េនិងចំណងទាក់ទងជិតស្និទ្ធរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងក៏បានបង្កើតសំណួរយុទ្ធសាស្ត្រយូរអង្វែងមួយចំនួនផងដែរអ្នកស្រីសាស្ត្រាចារ្យសសួរថា Will it be beneficial for China to have the creation of a unified Korea taken up by សាការរួបរวมនៃទ្វីបកូរ៉េនឹងមានប្រយោជន៍ចំពោះប្រទេសចិនឬទេព្រោះក្នុងនោះមានកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់សហរដ្ឋអាមេរិកអ្នកស្រីសាស្ត្រាចារ្យសពន្យល់ថារដ្ឋាភិបាលក្រុងប៉េកាំងរបស់ប្រធានាធិបតី C គឺជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ប្រទេសកូរ៉េខាងជើងប៉ុន្តែការគាំទ្ររបស់ប្រទេសចិនលើការដាក់ទណ្ឌកម្មតឹងរឹងលើប្រទេសកូរ៉េខាងជើងក្នុងរយៈពេលជាង1ឆ្នាំខាងក្រោយនេះបានបន្ថែមភាពតានតឹងជាមួយរដ្ឋាភិបាលកូរ៉េខាងជើងហើយមិនមែនមានតែបញ្ហាមួយនេះទេអ្នកស្រីសាស្ត្រាចារ្យសនិយាយថាគឺចង់និយាយថាបើសិនជាទីសង្គមគឺតែអ្វីរត់ជាចាំគួរកម្រមានការជជែកពិភាក្សារវាងរដ្ឋាភិបាលកូរ៉េខាងជើងនិងរដ្ឋាភិបាលចិនណាស់ហើយវាជាស្ថានភាពមួយដែលភាគីទាំងពីរមិនសូវមានការទុកចិត្តគ្នានោះទេការផ្លាស់ប្តូរភ្លាមៗរបស់លោកគីមចុងអ៊ុនពីការបាញ់សាកល្បងមីស៊ីលនានាទៅធ្វើកិច្ចការទូតបានចាត់ទុករដ្ឋាភិបាលក្រុងប៉េកាំងថាមិនមានសារៈសំខាន់អ្នកខ្លះបានឲ្យយោបល់ថាប្រទេសចិនអាចរៀបចំកិច្ចប្រជុំទាំងនោះប៉ុន្តែលោកស៊ីយុនហុងដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យ Renmin និយាយថាវាប្រហែលជាមិនអាចកាត់ឡើងនោះទេលោកសាស្ត្រាចារ្យស៊ីថ្លែងថា China want to play some role but the greatest obstacle is Kim Jong Un លោកគីមចុងអ៊ុនគ្មានហេតុផលអ្វីត្រូវគោរពប្រទេសចិនជ្រុលពេកនោះទេប្រទេសចិនចង់ចូលជួយជ្រោមជ្រែងប៉ុន្តែឧបសគ្គធំបំផុតនោះគឺការប្រឆាំងជាមួយប្រទេសចិនអ្នកវិភាគជាច្រើនបានឲ្យដឹងថាការជួបប្រជុំមិនទាន់ច្បាស់លាស់នោះទេព្រោះមានរឿងច្រើនដូចជាការបញ្ឈប់ការងាររបស់រដ្ឋមន្ត្រីការបរទេសលោក Rex Tillerson និងបញ្ហាប្រឈមនានានៃកិច្ចការទូតអន្តរកូរ៉េអ្នកខ្លះសង្ស័យថាកិច្ចប្រជុំទាំងនេះមិនអាចកើតឡើងផងក្នុងកិច្ចប្រជុំនានាជាមួយបេសកជនកូរ៉េខាងត្បូងកាលពីដើមសប្តាហ៍នេះប្រធានាធិបតីចិនលោក Xi Jinping បានជំរុញឲ្យរដ្ឋាភិបាលក្រុងភ្យុងយ៉ាងនិងរដ្ឋាភិបាលក្រុង Washington ជួបសន្ទនាឆាប់ឆាប់ដែលអាចធ្វើទៅបានដោយលោកនិយាយថាលោកពេញចិត្តនឹងការរីកចម្រើនដែលកើតឡើងក្នុងឧបទ្វីបកូរ៉េពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះពីសំទុះពីរដ្ឋធានី Washington មានកិច្ចសម្ភាសជាមួយលោកអង្គរដ្ឋីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកថា
ថ្នាក់ដឹកនាំគណៈបកនេះកំពុងរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពថ្នាក់ដឹកនាំនៅថ្នាក់មូលដ្ឋានស្របពេលដែលថ្នាក់ដឹកនាំធ្វើសកម្មភាពការទូតនៅក្រៅប្រទេសហើយនឹងសេចក្តីរាយការណ៍ពីសំណើវិសោធនកម្មច្បាប់ជួបប្រជុំគ្នានៅក្នុងប្រទេសមីយ៉ាន់ម៉ារងការរិះគន់យ៉ាងចាស់ដែរតទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ក្រសួងមហាផ្ទៃនៃប្រទេសកម្ពុជាយល់ព្រមឲ្យគណៈបកភ្លឹងទីនរំលាយខ្លួនតែត្រូវបំពេញលក្ខខណ្ឌបន្ថែមមានរបាយការណ៍ថាប្រធានាធិបតីត្រាំប្រងព្រៀបដកលោក Mac Master ចេញពីតំណែងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មជនជាតិរុស្ស៊ីដោយសារជាតិចែកក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពុស្តារលើកទី2សូមជើញលោកសមេតបាទអរគុណលោកហុលស្មីអ្នកផ្ដល់ព័ត៌មានរបស់ VOA ប្រចាំប្រទេសកម្ពុជាបានរាយការណ៍មកថារដ្ឋាភិបាលខ្មែរបានផ្ដល់ភ្លើងបៃតងឲ្យគណៈបកភ្លើងទៀនរបស់លោកសំរងស៊ីអតីតមេដឹកនាំគណៈបកប្រឆាំងរំលាយខ្លួនទៅតាមសមាជវិសាមញ្ញរបស់គណៈបកនេះដែលបានធ្វើឡើងកាលពីខែកុម្ភៈឆ្នាំ2018នេះបើតាមលិខិតរបស់ក្រសួងមហាផ្ទៃដែលបានចេញផ្សាយជាសាធារណៈនៅថ្ងៃសុក្រនេះលិខិតរបស់ក្រសួងមហាផ្ទៃដែលចុះហត្ថលេខាដោយលោកសោខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី16ខែមីនាឆ្នាំ2018បានសរសេរថាក្រសួងមហាផ្ទៃបានទទួលស្គាល់លទ្ធផលនៃសមាជវិសាមញ្ញរបស់គណៈបកភ្លឹងទៀនដែលបានធ្វើឡើងនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2018ដោយបានអនុម័តធ្វើវិសោធនកម្មលក្ខន្តិកៈនិងបានបោះឆ្នោតគាំទ្រលោកទៀវណ្ណលជាប្រធានគណៈបកនិងលោកជេបគឹមអៀងជាអនុប្រធានគណៈបកជាមួយនឹងបោះឆ្នោតគាំទ្រសមាជិកគណៈកម្មាធិការនយោបាយនិងអចិន្ត្រៃយ៍ផងដែរក៏ប៉ុន្តែលោកសោខេងបានតម្រូវឲ្យគណៈបកនេះបំពេញលក្ខខណ្ឌបន្ថែមលិខិតរបស់លោកសោខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសរសេរក្នុងនាមដើមថាទន្ទឹមនេះក្រសួងស្នើឲ្យគណៈបកភ្លឹងទៀនបំពេញនៅលក្ខខណ្ឌនានាដែលបានកំណត់ក្នុងមាត្រា26ថ្មីនៃច្បាប់ស្តីពីគណៈបកនយោបាយលោកទៀវណ្ណលដែលជាប់ឆ្នោតជាប្រធានគណៈបកភ្លឹងទៀនគឺជាអតីតសមាជិកប្រតិសភារបស់គណៈបកសំរងស៊ី VOA មិនទាន់អាចសុំការអធិប្បាយរបស់លោកទៀវណ្ណលបានទេនៅថ្ងៃសុក្រនេះកាលពីខែកុម្ភៈឆ្នាំ2018គណៈបកភ្លឹងទៀនបានរៀបចំសមាជវិសាមញ្ញដែលមានអ្នកចូលរួមប្រមាណជា60នាក់ដើម្បីផ្លាស់ប្តូរឋានៈដឹកនាំមួយចំនួននិងប្តូរលក្ខន្តិកៈដើម្បីអាចឲ្យគណៈបកនេះរំលាយខ្លួនបានដោយត្រឹមតែមានការសម្រេចពីគណៈកម្មការនយោបាយលោកទៀវណ្ណលបានមានប្រសាសន៍ប្រាប់ VOA ភ្លាមៗក្រោយការធ្វើសមាជវិសាមញ្ញនេះពេលនោះថាការប្តូរលក្ខន្តិកៈនេះធ្វើឡើងដើម្បីឲ្យគណៈបកភ្លឹងទៀនមានភាពងាយស្រួលនៅពេលដែលចង់រំលាយខ្លួនឯងប៉ុន្តែលោកបញ្ជាក់ថានេះមិនមែនមានន័យថាគណៈបកភ្លឹងទៀននឹងរំលាយខ្លួនឯងដោយគណៈបកសិទ្ធិមនុស្សនោះទេលោកក៏មិនបានបញ្ជាក់ឲ្យបានច្បាស់លាស់ថាគណៈបកភ្លឹងទៀននឹងចូលរួមប្រកួតក្នុងការបោះឆ្នោតជាតិដ៏ចម្រុងចម្រាសនៅក្នុងខែកក្កដាឆ្នាំ2018នេះឬយ៉ាងណានោះទេដោយសារតែគណៈបកសង្គ្រោះជាតិត្រូវបានរំលាយចោលតាមបណ្ដឹងរបស់រដ្ឋាភិបាលរបបគ្រប់គ្រងហ៊ុនសែនកាលពីចុងឆ្នាំ2017ក្នុងការបោះឆ្នោតប្រធានសភាឆ្នាំ2008គណៈបកសំរងស៊ីដែលជាអតីតគណៈបកជាតិខ្មែរឈ្នះបានអាសនៈចំនួន11ក្នុងចំណោមអាសនៈប្រធានសភាសរុបចំនួន61នៅឆ្នាំ2017គណៈបកសំរងស៊ីបានសម្រេចប្តូរឈ្មោះទៅជាគណៈបកភ្លឹងទៀនវិញក្រោយមានវិសោធនកម្មច្បាប់គណៈបកនយោបាយដែលហាមមិនឲ្យប្រើឈ្មោះបុគ្គលធ្វើជាឈ្មោះគណៈបកកាលពីឆ្នាំ2012លោកសំរងស៊ីអតីតប្រធានគណៈបកសំរងស៊ីនិងលោកកឹមសុខាអតីតប្រធានគណៈបកសិទ្ធិមនុស្សបានសម្រេចចាប់ដៃគ្នាបង្កើតបានជាគណៈបកសង្គ្រោះជាតិដើម្បីអាចប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជារបស់នាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនដែលបានកាន់អំណាចជាង3ទសវត្សរ៍បន្ទាប់ពីការច្បាច់បញ្ចូលគ្នានេះគណៈបកទាំងពីរនោះមកគណៈបកសង្គ្រោះជាតិបានទទួលសម្លេងគាំទ្រពីប្រជារាស្ត្រខ្មែរទូទាំងប្រទេសរហូតដល់ទៅជាង 40% កាលពីការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ
2017. កាសែត The Washington Post បានរាយការណ៍ការពីថ្ងៃប្រវត្តិថាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានសម្រេចដកលោក H.R. McMaster ចេញពីតំណែងទីប្រឹក្សាសន្តិសុខជាតិរបស់លោកសារព័ត៌មាន The Washington Post បានផ្សាយថាលោកប្រធានាធិបតីមិនចង់ប្រញាប់ប្រញាល់ប្រកាសអំពីការដកតំណែងនេះទេដើម្បីកុំឲ្យឧត្តមសេនីយ៍ផ្កាយ3រូបនេះនៃកងទ័ពជើងគោកសហរដ្ឋអាមេរិកខ្មាស់គេសារព័ត៌មាននេះបានរាយការណ៍ដែរថាការដកលោក McMaster ចេញពីតំណែងជាផ្នែកមួយនៃការរុះរើធំមួយនៅក្នុងកម្រិតកំពូលរបស់រដ្ឋបាលនេះដែលនាំឲ្យមានការព្រួយបារម្ភថានឹងមានការចេញពីតំណែងថែមទៀតនៅឯសេតវិមានសាខាគណៈបក្សសង្គ្រោះជាតិអាមេរិកថ្នាក់ដឹកនាំគណៈបក្សនេះកំពុងតែរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគាំទ្រនៅថ្នាក់មូលដ្ឋានស្របពេលដែលថ្នាក់ដឹកនាំធ្វើសកម្មភាពការទូតក្រៅប្រទេសលោកម៉ែងកំសែងនៃ VOA បានសម្ភាសតាមទូរស័ព្ទជាមួយនឹងលោកអង្គវុទ្ធីសំទោសអង្គរុទ្ធីប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិកនិងលោកជាកំលីអនុប្រធានសូមឲ្យលោកអ្នកស្ដាប់សេចក្តីដកស្រង់ភាគទី2នៃបទសម្ភាសនេះដូចតទៅឥឡូវនេះខ្ញុំបន្តទៅការងារដែលជា CNPA នឹងបន្តឬក៏ខាងតែគណៈបក្សសង្គ្រោះជាតិអាមេរិកនឹងបន្តនៅពេលបច្ចុប្បន្នឃើញលោកសំរងស៊ីលោកបានបង្កើតចលនាសង្គ្រោះជាតិមួយហើយពីដើមដំបូងឃើញលោកគង់រធីក៏បានចូលរួមដែរប៉ុន្តែក្រោយមកក៏ដកខ្លួនទៅវិញទៅតើលោកអង្គរធីនឹងនាំគណៈបក្សសង្គ្រោះជាតិអាមេរិកនេះចូលរួមជាមួយនឹងចលនាសង្គ្រោះជាតិទេបាទបាទចំពោះការដែលចលនាសង្គ្រោះជាតិចេញមុខមកដើម្បីជួយកិច្ចការស្របជាមួយកិច្ចការដែលសហគមន៍សង្គ្រោះជាតិកំពុងតែធ្វើហ្នឹងគឺថាមួយខ្ញុំបានចូលរួមធ្វើកិច្ចការខ្ញុំចូលព្រមមែនប៉ុន្តែខ្ញុំបានសន្យាថាបើមិនជំនាញការបាច់បាក់ដោយវិការណាមួយខ្ញុំមិនសូមដកគុណថយព្រោះគោលការណ៍ខ្ញុំគឺការពង្រួមពង្រួមឲ្យមានគណៈបក្សជាតិមួយអញ្ចឹងខ្ញុំសូមថយណាទោះខ្ញុំបានបញ្ជាក់ពីដើមអញ្ចឹងគឺថាកិច្ចការរបស់សង្គ្រោះជាតិគឺដឹកនាំទៅរកប្រសិទ្ធភាពតែពិតពិតនៅប្រទេសកម្ពុជាហើយរួមច្រានអន្តរជាតិនិងរដ្ឋាភិបាលឲ្យដោះលែងកម្មសិក្សានិងអ្នកទុំនៅសាជាតិដោយឥតលក្ខខណ្ឌឲ្យសង្គមជាតិមានដំណើរការឡើងវិញហើយមានការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌ដោយមានការមើលការគ្រប់ត្រូវត្រួតពិនិត្យដោយអង្គអន្តរជាតិផងបាទអញ្ចឹងគោលការណ៍យើងទៅបន្តរំលឹកទៀតដើម្បីដកហ៊ុនថយដើម្បីពង្រឹងសង្គមជាតិយើងឲ្យកាន់ហើយរងមមនៅស្ក្រៅប្រទេសដូចខ្ញុំបានលើកឡើងអញ្ចឹងរឿងចលនាដូចខ្ញុំបានលើកឡើងអញ្ចឹងចលនាគូជាក្តីចលនាណាមួយក្តីតែធ្វើការងារមានទឹកដៅនិងមានគោលម្លងដូចយើងដែរដូចគូជាដែរយើងនឹងគ្រប់គ្រងនៅកិច្ចការរបស់គេណាព្រោះតែយើងមិនមែនជាសមាជិករបស់គេទេយើងគ្រប់គ្រងយើងអត់ប្រឆាំងទេនៅចលនាដែលមានគោលការណ៍តាមរដ្ឋធម្មនុញ្ញលោកគិតជាប្រតិហើយមានគោលការណ៍តែមួយដែលយើងដែរយើងនឹងគ្រប់គ្រងនៅទៅរបស់គេនេះជាការងារដែលយើងត្រូវធ្វើហើយយើងត្រូវតែជំរុញចោលនៅកម្មទិលសង្ស័យណាមួយដែលនាំមកនឹងការបាច់បាក់ដែលនាំមកទៅការបន្ថយសកម្មភាពរបស់យើងដែលកំពុងតែធ្វើដំណើរទៅមុខលោកទៅយកធៀបដើម្បីរកសារពីបងប្អូនយើងនៅប្រទេសកម្ពុជាបាទបាទលោករទ្ធីការបោះឆ្នោតជាតិនឹងរៀបចំឡើងនៅថ្ងៃទី29ខែកក្កដាខាងមុខនេះហើយគឺបើគិតពីពេលវេលាមិនសល់ជាច្រើនប្រមាណទេតើលោកគិតថាគណៈបក្សសង្គ្រោះជាតិគួរតែចូលរួមក្នុងការបោះឆ្នោតជាតិនេះដែរឬទេឬក៏ត្រូវដកខ្លួនមកពិចារណាថាតើចូលរួមឬមិនចូលរួមបាទបាទរឿងដែលយើងថារឿងការចូលរួមការបោះឆ្នោតគឺជាចំណុចមួយដែលយើងត្រូវតែធ្វើការជាមួយថ្នាក់ដឹកនាំយើងរបស់នគរបាលគូជាតិបាទដើម្បីរកនយោបាយថាតើយើងត្រូវធ្វើយ៉ាងម៉េចបើសិនជាអ្នកប៉ះសង្គ្រោះជាតិត្រូវអាចទៅដោយសារតែពេលវាខ្លីបើសិនជាពេលវាមានអនុញ្ញាតថាយើងធ្វើយ៉ាងម៉េចយើងនឹងបន្តការទិញការងារខ្ញុំបានខ្ញុំនៅលោកគំរីបាននិយាយជាមួយលោកចាំពញិតសំមិនចំណាយដែរ
ចឹងយើងកំពុងតែអង្គុយជជែកគ្នាដើម្បីតើយើងរកមកពួយណាមួយទៀតបើសិនជាអឺនយោបាយរបស់យើងទៅយ៉ាងស្ទះអឺនេះជាជាការមួយដែលយើងត្រូវតែរៀបចំជាមួយថ្នាក់ដឹកនាំយើងចឹងហើយបានជាសំខាន់គឺថាយើងដាច់ខាតទៅតែជាសាខារបស់គណៈប្រជាជាតិដើម្បីយើងសម្លេងក្នុងការរកយន្តការយុវ័យថ្មីជួយថ្នាក់ប្រជាជាតិសូមអរគុណច្រើនម្សិលមិញនៅខាងរដ្ឋ Illinois ទីក្រុង Chicago លោកសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដ៏ល្បីឈ្មោះគឺលោក Dick Durbin បានឆ្លើយសំណួររបស់អ្នកចូលរួមស្ដាប់នោះគាត់បានលើកពីថាការបោះឆ្នោតខាងមុខបើសិនជាមិនមានគណបកសង្គ្រោះជាតិចូលរួមទេគឺប្រហែលជាមិនស្របតាមស្តង់ដារសហរដ្ឋអាមេរិកដែលអធិនីមានការចូលរួមជីវិតនយោបាយដោយពេញលេញពីគ្រប់ភាគីទេគឺយន្តការដែលមានគឺអង្គការសហប្រជាជាតិដែលធ្វើដែលសហរដ្ឋអាមេរិកនឹងធ្វើឬក៏អាចនឹងមានទណ្ឌកម្មទៅលើប្រទេសកម្ពុជាតើលោកយល់ថាកម្ពុជានឹងអាចឈានទៅដល់កម្រិតនេះទេបាទខ្ញុំថាចម្ងាយនេះគឺថាលោកអរំសិលហ៊ុនសែនកំពុងតែដើរទៅមួយតែមិនអាចរកជាប់ចេញបានបាទអញ្ចឹងជាការណាមួយដែលចេញមកដើម្បីបំអល់មានភាពអាម៉ាស់មុខទាំងសងខាងខ្ញុំថាអាចធ្វើបានអញ្ចឹងបើសិនណាជានេះចឹងហើយបានថានយោបាយគឺជាសំខាន់ទីផ្សាយទីការធ្វើការងារតាមការពិសានិការដោះស្រាយតាមស្ថិតសន្តិវិធីជាពិសេសប្រទេសយើងដែលកំពុងតែជួបនៅទីការដែលដោះស្រាយនេះថាទៅតែអង្គុយតែមានការជួបផលិតអំពីអង្គការសហវិជាសម្រាប់យកព្រមនៅតាមការយុបាយណាមួយដែលសំស្របបាទអញ្ចឹងមកថាសំខាន់គឺថាយើងធ្វើដំណោះស្រាយណាមួយរួមគ្នាដើម្បីរកវិធីសាស្ត្ររួមក្នុងការដោះស្រាយជាមួយកម្អោយមកខាងបាក់មុខមកខាងទៀតអាងយ៉ាងរកការណាមួយយើងត្រូវតែសន្តាប្រហែលជាអាចមកកើតដោយសារតែលោកហ៊ុនសែនក៏ខ្ញុំជឿថាគាត់មិនចង់រកវិធីដោះស្រាយតាមស្ថិតសន្តិវិធីទេព្រោះថាសម្ងាត់គឺថាយើងស្ទើរតែរកដំណោះស្រាយណាមួយដែលគាត់ឲ្យយកបានយើងអាចយកបានដែលបងប្អូនយើងតែខ្លាចថ្ងៃគឺខ្លាចតែដោះស្រាយរកសន្តិភាពដោយគ្មានការជជែកគ្នាក្នុងសង្គមនៅបបឆាំងចឹងក្នុងការគូការណាក៏ដោយបើសិនជាអន្តរជាតិបំរុងធ្វើដំណោះស្រាយណាមួយគឺថាសំខាន់គឺសូមឲ្យថាណោមយើងអស់ជជែកគ្នាអំពីយន្តការយោបាយតើដំណោះស្រាយណាមួយដែលយើងអាចទទួលបានដំណោះស្រាយណាមួយយើងមិនអាចទទួលបាននេះជាកិច្ចការសំខាន់យើងមិនអាចយកដំណោះស្រាយមួយដែលចេញមកពីបុគ្គលឬក៏ពីអន្តរជាតិដែលចង់ធ្វើដំណោះស្រាយដែលមានការចូលរួមពីខាងគណៈបតិឆាំងឬក៏គោលការណ៍យុបាយពីគណៈបតិឆាំងឬបាទបាទសូមអរគុណឥឡូវនេះសំណួរចុងក្រោយនេះបុគ្គលជូនលោកជាកំលីពីព្រួយលោកក៏ជាអតីតប្រធានរបស់គណៈបកសង្គ្រោះជាតិនៅទ្វីបអាមេរិកខាងជើងបាទតើលោកយល់យ៉ាងម៉េចដែរឬសំណួរដដែលដែលខ្ញុំបានសួរទៅលោកអង្គរដ្ឋនេះបាទបាទចំពោះខ្ញុំខ្ញុំយល់ថារដ្ឋាភិបាលភ្នំពេញត្រូវតែមានដំណោះស្រាយជាមួយនឹងគណៈបកសង្គ្រោះជាតិហើយត្រូវតែផ្ដល់អធិភាពឲ្យគណៈបកសង្គ្រោះជាតិចូលប្រឡូកក្នុងការបោះឆ្នោតហើយត្រូវតែដោះលែងលោកប្រធានគណៈសុខានិងអ្នកតំណាងនគរការមួយចំនួនទៀតដល់គ្មានលក្ខខណ្ឌដើម្បីឲ្យបរិស្ថានទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតនៅខែកក្កដាខាងមុខនេះបើមិនដូច្នេះទេគឺប្រទេសកម្ពុជាយើងនឹងទទួលសម្ពាធអន្តរជាតិដោយការបោះឆ្នោតគ្មានការទទួលស្គាល់ពីអន្តរជាតិបាទសូមអរគុណលោកទាំងពីរគឺលោកអង្គរធីដែលជាប្រធានថ្មីនៃគណៈបក្សសង្គ្រោះជាតិអាមេរិក NCNPA ហើយនិងលោកជាកំលីដែលជាអនុប្រធាននៅពេលដែលបានរួមរំគ្នាហើយផ្ដល់ឱកាសនេះផ្ដល់បទសម្ភាសដល់ VOA ព្រមទាំងបកស្រាយនៅបញ្ហាផ្ទៃក្នុងមួយចំនួននិងអតិភិបដែលត្រូវដោះស្រាយសូមជម្រាបលាលោកទាំងពីរត្រឹមនេះប៉ុណ្ណេះបាទអរគុណបងសំសែងបាទបាទអរគុណលោកគុណសែងអស់លោកអ្នកទៅតែបានស្ដាប់ភាគទី2នៃសេចក្តីដកស្រង់បទសម្ភាសដែលមាន2ភាគរបស់លោកម៉ែនកំសែងនៅ VOA ជាមួយនឹងលោកអង្គរដ្ឋីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិកប្រសិនបើអស់លោកអ្នកចង់ស្ដាប់បទសម្ភាសនេះទាំងស្រុងសូមចូលទៅក្នុងគេហទំព័ររបស់យើង
តាមអាសយដ្ឋាន www.khmervionews.com សូមអរគុណដើរហែកក្បួនដោយសន្តិវិធីដែលកំពុងតែមានភាពប្រទាំងប្រទេសរួចស្រេចទៅហើយនៅក្នុងប្រទេសមីយ៉ាន់ម៉ាបានរងការរិះគន់យ៉ាងខ្លាំងទាំងនៅក្នុងនិងក្រៅប្រទេសដោយសារសំណើវិសោធនកម្មច្បាប់នេះរដ្ឋាភិបាលមីយ៉ាន់ម៉ាបានរងការចាត់ប្រកាសថាបានធ្វើឲ្យដំណើរវិវត្តនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសធ្លាក់ចុះក្នុងស្ថានភាពដ៏កាន់តែអាក្រក់ឡើងលោក Oliver Slow នៃ VOA រាយការណ៍ពីរឿងនេះពីទីក្រុង Rangoon នៃប្រទេសមីយ៉ាន់ម៉ាហើយលោក Phisipida និងអ្នកស្រីស៊ូពេជ្រណាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅសំណើច្បាប់ដែលស្នើឡើងដោយរដ្ឋាភិបាលមីយ៉ាន់ម៉ាដើម្បីដាក់កម្រិតបន្ថែមទៀតទៅលើច្បាប់ជួបជុំគ្នាដែលកំពុងតែមានភាពប្រទាំងប្រទេសរួចស្រេចទៅហើយបានធ្វើឲ្យមានការរិះគន់កើនឡើងបន្ថែមទៀតដោយអង្គការសិទ្ធិមនុស្សនានាបានចោទប្រកាន់រដ្ឋាភិបាលមីយ៉ាន់ម៉ាដែលដឹកនាំដោយក្រមស៊ីវិលថាបានធ្វើឲ្យដំណើរវិវត្តទៅមុខរបស់លទ្ធិប្រជាធិបតេយ្យធ្លាក់ក្នុងស្ថានភាពអាក្រក់កាលពីថ្ងៃទី7ខែមីនាកន្លងទៅនេះព្រឹទ្ធសភាមីយ៉ាន់ម៉ាបានអនុម័តវិសោធនកម្មលើច្បាប់ជួបជុំនិងដាក់ក្បួនតវ៉ាដោយសន្តិវិធីដែលក្នុងនោះអាចនឹងមានការដាក់ទោសជាប់ពន្ធនាគារចំនួន3ឆ្នាំសម្រាប់អ្នកណាដែលបានផ្គត់ផ្គង់ថវិកាដល់ការតវ៉ាឬក៏ការតវ៉ាណាដែលមានគោលបំណងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិនីតិរដ្ឋសណ្ដាប់ធ្នាប់សាធារណៈឬក៏សីលធម៌សាធារណៈជាដើមសំណើវិសោធនកម្មទាំងនេះបានធ្វើឡើងបន្ទាប់ពីមានការតវ៉ាជាច្រើនបានធ្វើឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលក្នុងនោះមានទាំងការតវ៉ាមួយប្រឆាំងនឹងការបង្ក្រាបដល់ប្រឡាយរបស់រដ្ឋាភិបាលនៅក្នុងក្រុងមរុកអ៊ូរដ្ឋរាខាញ់នៅភាគខាងលិចប្រទេសហើយនឹងការសម្លាប់ទាហានឧទាមមកពីរដ្ឋខាយ៉ានៅភាគខាងកើតប្រទេសផងដែរក្រុមអ្នកជំនាញនិយមនានាក៏បានចាប់ផ្ដើមបញ្ចេញមតិកាន់តែខ្លាំងឡើងផងដែរនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះជាពិសេសបន្ទាប់ពីវិបត្តិបានកើតឡើងនៅក្នុងរដ្ឋរាខាញ់មកពាក់ព័ន្ធនឹងវិបត្តិនៅក្នុងរដ្ឋរាខាញ់នេះរដ្ឋាភិបាលមីយ៉ាន់ម៉ានិងយោធារបស់ខ្លួនបានរងការរិះគន់ពីអន្តរជាតិយ៉ាងចាស់ដៃបំផុតសំណើវិសោធនកម្មច្បាប់នេះបានរងប្រតិកម្មយ៉ាងខ្លាំងពីក្រុមមនុស្សផ្សេងផ្សេងកាលពីថ្ងៃទី5ខែមីនាកន្លងទៅនេះមនុស្សរាប់រយនាក់បានដើរក្បួនតវ៉ាកាត់តាមកណ្ដាលទីក្រុងរងគុនដើម្បីតវ៉ាប្រឆាំងនឹងសំណើវិសោធនកម្មច្បាប់នេះដោយមានការបដានិងស្រែកបន្ទោពាក្យស្លោកចោទប្រកាន់រដ្ឋាភិបាលថាបានវាយប្រហារទៅលើសេរីភាពបញ្ចេញមតិលោកថិតស្វ័យវិនអ្នករៀបចំការដើរក្បួនតវ៉ានេះមួយរូបបាននិយាយនៅក្នុងសម្ដីដើមថាយើងមិនទទួលស្គាល់សំណើវិសោធនកម្មច្បាប់ជួបជុំគ្នានេះទេដោយសារតែសំណើច្បាប់នេះមិនស្របតាមបទដ្ឋានប្រជាធិបតេយ្យលោកថិតស្វ័យវិនបានប្រាប់ VOA ថាការធ្វើវិសោធនកម្មទាំងនេះគឺជាការធ្វើឲ្យដំណើរវិវត្តទៅមុខនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសមីយ៉ាន់ម៉ាធ្លាក់ចូលទៅក្នុងស្ថានភាពអាក្រក់លោកបានបន្ថែមថាសំណើវិសោធនកម្មច្បាប់នេះអាចអនុញ្ញាតឲ្យរដ្ឋាភិបាលចាប់ខ្លួននរណាម្នាក់បានតាមចិត្តនេះគឺជារឿងមិនត្រឹមត្រូវនិងមិនស្របតាមលទ្ធិប្រជាធិបតេយ្យទោះបីជាប្រទេសមីយ៉ាន់ម៉ាកំពុងដឹកនាំដោយគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអងសានស៊ូជីដែលជាគណៈបកមួយដែលមនុស្សភាគច្រើនសង្ឃឹមថាអាចធ្វើកំណែទម្រង់នយោបាយនៅក្នុងប្រទេសក៏ដោយក៏ក្រុមអ្នកតំណាងរាស្ត្រនានាដែលហ៊ាននិយាយប្រឆាំងនឹងសំណើវិសោធនកម្មច្បាប់នេះបានរួមគ្នាមិនគួរឲ្យជឿដើម្បីប្រឆាំងនឹងការកែប្រែច្បាប់នេះនៅក្នុងអំឡុងពេលកិច្ចប្រជុំរដ្ឋសភាពិភាក្សាអំពីសំណើវិសោធនកម្មច្បាប់នេះលោកវរៈស្នេយតោថេនលិនអ៊ូសមាជិករដ្ឋសភាដែលតែងតាំងដោយកងកម្លាំងយោធាធម្មដោបាននិយាយថាខ្ញុំជំទាស់នឹងសំណើវិសោធនកម្មច្បាប់នេះដោយសារតែវាមិនស្របតាមបទដ្ឋានលទ្ធិប្រជាធិបតេយ្យការធ្វើវិសោធនកម្មទាំងនេះមិនគួរដាក់អនុវត្តនោះទេប្រទេសមីយ៉ាន់ម៉ាមានច្បាប់មួយដើម្បីអនុវត្តរួចស្រាប់ទៅហើយដែលច្បាប់នោះបញ្ជាក់ថាកងកម្លាំងប៉ូលីសមីយ៉ាន់ម៉ានឹងធ្វើការប្រមានប្រសិនបើរឿងរ៉ាវណាមួយស្ថិតក្នុងស្ថានភាពច្របូកច្របល់និងមិនស្របទៅតាមក្បួនច្បាប់នានាមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់មួយចំនួនដែលមកពីគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានបដិសេធមិនផ្ដល់យោបល់នៅពេលដែល VOA តាក់ទងដើម្បីបញ្ចេញមតិលើរឿងនេះជាងនេះទៅទៀតគេនៅមិនទាន់ច្បាស់អំពីមូលហេតុដែលនាំឲ្យមានការធ្វើវិសោធនកម្មច្បាប់ដែលរងការរិះគន់ទាំងក្នុងនិងក្រៅប្រទេសនេះទេលោក Brett Adams នាយកប្រតិបត្តិអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំទ្វីបអាស៊ីបាននិយាយថាដោយសារតែមានអ្នកតវ៉ាដោយសន្តិវិធីរាប់សិបនាក់ត្រូវបានចាប់ខ្លួនដោយខុសច្បាប់នៅក្រោមច្បាប់ដែលមានស្រាប់នាពេលបច្ចុប្បន្ននេះតាំងពីគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានឡើងកាន់អំណាចមកយើងឃើញថាការធ្វើវិសោធនកម្មនេះគឺជាជំហាននៅក្នុងផ្លូវខុសមួយរដ្ឋសភាគួរតែធ្វើតាមការអំពាវនាវរបស់ក្រុមអង្គការសង្គមស៊ីវិលភូមានិងលុបសំណើច្បាប់នេះចេញលោកបានបន្ថែមថាសំណើវិសោធនកម្មច្បាប់នេះគឺជាការដើរថយក្រោយដ៏ខ្លាំងមួយ
សមាជិករដ្ឋសភាមកពីរដ្ឋផ្សេងផ្សេងនៅទូទាំងប្រទេសក៏បានរិះគន់លើសំណើវិសោធនកម្មច្បាប់នេះផងដែរដោយពួកគេបានបញ្ជាក់ថាសំណើវិសោធនកម្មច្បាប់នេះតំណាងឲ្យការធ្លាក់ចូលទៅក្នុងស្ថានភាពអាក្រក់នៃដំណើរវិវត្តលទ្ធិប្រជាធិបតេយ្យលោក Teddy Bagulet ដែលជាសមាជិកសភាហ្វីលីពីននិងជាសមាជិកមួយរូបនៃក្រុមប្រឹក្សានាយកនៃអង្គការក្រុមអ្នកតំណាងរាជអាស៊ានដើម្បីសិទ្ធិមនុស្ស ASEAN Parliamentarian for Human Rights បានបញ្ជាក់ថាប្រសិនបើត្រូវបានអនុម័តសំណើវិសោធនកម្មច្បាប់នេះនឹងមិនត្រឹមតែរារាំងដល់សេរីភាពបញ្ចេញមតិនិងការជួបជុំដោយសន្តិវិធីប៉ុណ្ណោះទេប៉ុន្តែថែមទាំងក៏ជាការបង្ហាញឲ្យឃើញពីការធ្លាក់ចុះយ៉ាងគំហុកនៅលំហប្រជាធិបតេយ្យនៅក្នុងប្រទេសមីយ៉ាន់ម៉ាផងដែរលោក Teddy Bagulet បានបន្ថែមទៀតថាចំណុចភាគច្រើនចែកមិនច្បាស់និងបានបើកឱកាសច្រើនឲ្យអាជ្ញាធរដាក់ទោសទណ្ឌចំពោះការតវ៉ាដោយសន្តិវិធីណាមួយនៅក្រោមច្បាប់មួយដែលត្រូវបានគេប្រើជាច្រើនលើកច្រើនសារមកហើយដើម្បីប្រឆាំងនឹងនិស្សិតកសិករនិងអ្នកសារព័ត៌មានពីរដ្ឋធានី Washington ខ្ញុំភីសុភាដាខ្ញុំស៊ូបេចិនដា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមមកលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសមេតបាទអរគុណប្រទេសរុស្ស៊ីនឹងបន្ថែមជនជាតិអាមេរិកថែមទៀតទៅក្នុងបញ្ជីខ្មៅរបស់ខ្លួនជាការឆែកតបនិងការដាក់ទណ្ឌកម្មថ្មីៗប្រឆាំងជនជាតិរុស្ស៊ីដែលបានទៅចោទប្រកាន់ថាជាជែកក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកទីភ្នាក់ងារព័ត៌មានរុស្ស៊ី RIA Novosti បានដកស្រង់ពាក្យសម្ដីលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ី Sergey Ryabkov ដែលបាននិយាយនៅថ្ងៃសុក្រនេះថារុស្ស៊ីកំពុងរៀបចំការដាក់ទណ្ឌកម្មប្រឆាំងនឹងក្រុមថ្មីមួយនៃពួកតួអង្គអាមេរិកហើយអាចមានវិធានការបន្ថែមទៀតផងដែរលោក Ryabkov បានចោទប្រកាន់សហរដ្ឋអាមេរិកថាបានគំរាមកំហែងស្ថិរភាពសកលក៏ប៉ុន្តែលោកបាននិយាយថារដ្ឋាភិបាលក្រុងមូស្គូនៅតែចង់ថែរក្សាឲ្យមានការសន្តិភាពគ្នាជាមួយនឹងរដ្ឋាភិបាលក្រុង Washington ទោះណាជាបានត្រូវបង្ខំឲ្យចាត់វិធានការទប់ទល់ដោយសារការរឹងរូសខាងនយោបាយរបស់ប្រទេសអាមេរិកនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន RIA ក្រមបរោះសត្រីកុមាររាប់ពាន់អ្នកបានរត់គេចខ្លួនចេញពីតំបន់គូតាខាងកើតនៃប្រទេសសេរីកាលពីថ្ងៃប្រហោះដោយមានស្ពាយរបស់របរនៅនឹងខ្នងកាន់របស់របរនៅនឹងដៃចងអីវ៉ាន់ភ្ជាប់នឹងកង់ឬដាក់របស់របរពួកគេក្នុងឡានធុន Pick up trucks ក្រមប្រជារាស្រ្តសេរីភ័យខ្លាចសង្គ្រាមបានស្វាស្វែងរកកន្លែងគេចខ្លួនពួកឧទាមបានកាន់កាប់តំបន់គូតាខាងកើតចាប់តាំងពីឆ្នាំ2012ក៏ប៉ុន្តែនៅពេលនេះពួកទាហានរដ្ឋាភិបាលសេរីកំពុងត្រួតត្រាផ្នែកច្រើនបំផុតនៃតំបន់នោះនៅក្រោយមានការបាញ់បន្តក្នុងការវាយប្រហារតាមអាកាសច្រើនដងមកនោះលោក Peter Murrell ប្រធានគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការធ្វើដំណើរការពិពេថ្មីនេះរបស់លោកទៅកាន់ប្រទេសសេរីពង្រឹងការយល់ឃើញរបស់ខ្ញុំដែលថាសង្គ្រាមនៅទូទាំងតំបន់នោះបានកើនឡើងដល់កម្រិតដ៏រន្ធត់ថ្មីមួយលោកថ្លែងបន្ថែមថាជាញឹកញយការបំផ្លិចបំផ្លាញហាក់ដូចជាគោលដៅនៅពេលដែលស្តង់ដារជាមូលដ្ឋាននៃមនុស្សធម៌បានត្រូវមិនអើពើការបណ្ដេញលោក Rex Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកចេញពីដំណែងនៅខែនេះនឹងកំណត់គោលនយោបាយការបរទេសរបស់រដ្ឋាភិបាលក្រុង Washington ឡើងវិញទៅលើតំបន់សមុទ្រចិនខាងត្បូងដែលមានការប្រជែងដណ្ដើមគ្នាយ៉ាងខ្លាំងក្លានោះនេះបើយោងតាមការនេះបើយោងតាមទស្សនៈរបស់ពួកអ្នកវិភាគលោក Rex Tillerson ដែលជាអតីតនាយកគ្រប់គ្រងក្រុមហ៊ុនប្រេងមួយហើយដែលត្រូវបានលោកប្រធានាធិបតី Donald Trump បញ្ឈប់ការងារកាលពីខែកុម្ភៈគ្រាន់តែធ្វើការថើថើលើបញ្ហាចំនួនអធិបតេយ្យភាពដែនសមុទ្ររវាងប្រទេស
ទាំង6ក្នុងសមុទ្រចិនខាងត្បូងនោះក៏ប៉ុន្តែអ្នកជំនាញនិយាយថាកង្វះទំនាក់ទំនងផ្ទាល់ខ្លួនខាងផ្នែកការទូតរួមផ្សំនឹងការផ្ដោតសំខាន់របស់លោកត្រឹមទៅលើបញ្ហាប្រទេសកូរ៉េខាងជើងជាជាងតំបន់អាស៊ីអាគ្នេយ៍នោះបានកម្រិតពីអ្វីដែលលោកទីលីសិនអាចធ្វើបានកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរហើយនៅព្រឹកស្អែកនេះសូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទី